នាទីប្រវត្តិសិល្បករខ្មែរអែកឡាសួស្តីលោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI ជាទីគោរពនៅពេលនេះនៃទីប្រវត្តិសិល្បករខ្មែរបានវិលមកវិញជួបអ្នកទាំងអស់គ្នាសាជាថ្មីទៀតហើយហើយនៅថ្ងៃនេះខ្ញុំបាទស៊ីនដារ៉ាអ្នកស្រាវជ្រាវប្រវត្តិសិល្បករកវីនិពន្ធនិងតន្ត្រីករជើងចាស់សូមនាំយកបទចម្រៀងមួយចំនួនដែលជាស្នាដៃចម្រុះគ្នារបស់កវីនិពន្ធនានារបស់យើងកាលពីទសវត្សរ៍ទី50ទី60នឹងរហូតមកដល់ពាក់កណ្ដាលទសវត្សរ៍ទី70មកចាក់ជូនលោកអ្នកស្ដាប់កំសាន្តនៅក្នុងឱកាសវេលាថ្មីនេះហើយក្រៅពីស្ដាប់កំសាន្តលំហែអារម្មណ៍នោះលោកអ្នកក៏នឹងបានដឹងអំពីឈ្មោះអ្នកនិពន្ធតន្ត្រីករនិងសិល្បករសិល្បករនីយើងឆ្នាំឆ្នាំកាលពីជំនាន់នោះផងដែរហើយដែលខ្ញុំបាទតែងតែរៀបរាប់និងលើកឡើងម្ដងហើយម្ដងទៀតដើម្បីរំលឹកជូនប្រជាពលរដ្ឋខ្មែរពិសេសអ្នកនិយមស្ដាប់ចម្រៀងចំនួនដើមទាំងអស់ឲ្យបានស្គាល់ឈ្មោះរៀងច្បងទាំងអស់នោះដែលអស់លោកគឺជាអ្នកមានគុណូបការៈនិងជាអ្នកមានស្នាដៃដ៏អស្ចារ្យដែលបានរួមគ្នាកសាងវិស័យតន្ត្រីខ្មែរឲ្យដុះពន្លកនិងរីកចម្រើនរុងរឿងហើយបានបន្សល់ជាកេរ្តិ៍ដំណែលដែលមិនអាចកាត់ថ្លៃបាននៅក្នុងវិស័យសិល្បៈវប្បធម៌ខ្មែររហូតមកដល់នឹងសពថ្ងៃនេះដែលក្នុងនោះរួមមានដូចជាកវីរៀមច្បងពៅស៊ីភូលោកពៅវ៉ាន់ចនលោកមេប៊ុនលោកយ៉ាងឈៀងហើយសំនៀងរាធីលោកភួងបុប្ផាលោកម៉ាឡៅពីលោកអ៊ុយហិលលោកអ៊ំអ៊ុនលោកគឹមសំអែលលោកអ៊ុំដារ៉ាលោកហាសឡនលោកយិនឌីកានលោកអែលប៊ុនណាលោកវ៉ៃហ៊ូលោកស្វាយសំអឿលោកស៊ីវសុនលោកញ៉ែមផុនហៅកុកលោកអុកសមាតហៅថុលលោកសាបសំអោកលោកម៉ៅវិញណាលោកសំសខនលោកកៅអែមលោកហេងហូវេងលោកគុងមុនឈឿនលោកខៀវសុខាលោកម៉ាក់ឈួនលោកញឹកសរិនលោកម៉ាក់ថោងចិត្តលោកហេជុនសេលោកស៊ូឆនលោកមៃធីរិតលោកប៉ិចសលឿនលោកនូញ៉ុងលោកលីដាករឹមដាតលោកម៉ាក់ស៊ីវុថាលោកប៉ែនស៊ីផាន់លោកយ៉ាន់កាយុនលោកអឿសំអល់លោកព្រំសំអល់លោកអុកស៊ីណារ៉េតលោកសេងប៊ីនលោកសំវ៉ាន់ស៊ីលោកសោមសារ៉េតលោកមិតសខុនលោកទៀបសខុំលោកកុលឆេងលោកយាវសុខខេមរៈលោកអ៊ុចថុនលោកលីវ៉ាលោកថងអង្គីនលោកហួលុញលោកម៉មមផានីលោកម៉មប៊ុនារាយលោកស្វាយសលោកសំសាវុធលោកថៅខាមនីលោកធួងរឿនលោកខ្ចៅពេជ្រលោកហ៊ីនមេឌីតលោកអ៊ុំសុផានរៈហៅយែលអ្នកមនាងស៊ីសវត្តនៅរដ្ឋអ្នកស្រីមុកច័ន្ទមីលីកញ្ញាអឹងកិរិយាហៅមុំអ្នកស្រីតាំងសិនលោកយិនសំបូលោកប៉ាល់សំអុនលោកទួយសៀងតាណាលោកមាសកូលោកទីលីលោកឌៀបសានលោកមិញប្រហុលលោកចាបឈុនលោកមណ្ឌិតឈឿនលោកជួនសុកលោករស់អឹមហៅបេនរតិស័កនិងលោកទូឆាត់ថាជាដើមឡាក់អស់លោកទាំងនេះគឺជាកវីនិពន្ធនិងតន្ត្រីករដែលបានកសាងស្នាដៃនិពន្ធបទចម្រៀងជាច្រើនរាប់រយពាន់បទតាំងពីទសវត្សរ៍ទី50ទី60និងរហូតមកដល់ពាក់កណ្ដាលទសវត្សរ៍ទី70ហើយដែលស្នាដៃទាំងនោះនៅតែបន្តរស់រានមានជីវិតជានិច្ចនៅក្នុងដួងចិត្តប្រជាពលរដ្ឋខ្មែរគ្រប់មជ្ឈដ្ឋាននិងគ្រប់សម័យកាលរហូតមកដល់បច្ចុប្បន្ននិងតទៅអនាគតរាប់ពាន់ឆ្នាំទៅមុខទៀតបាទដូច្នេះហើយដើម្បីជាការតបស្នងសងគុណចំពោះគុណូបការៈដែលមិនអាចកាត់ថ្លៃបានរបស់រៀមច្បងទាំងអស់នេះទើបខ្ញុំបាទសេងតារា
បានកោះកកាយនិងប្រមូលចងក្រងនៅស្នាដៃរបស់រៀមច្បងយើងទាំងនេះដើម្បីយកមកចាក់ផ្សាយជូនលោកអ្នកស្ដាប់ទាំងអស់ហើយដើម្បីបတ်ជាបន្តបន្ទាប់ដូចតទៅវិញតាមកំណត់រៀងមិនប្រត់មួយឆ្នាំប្រកបជាបងវើចិត្តបងជាប់ស្នេហ៍តែបុប្ផាមួយទ្រូងអូនធ្លាប់ព្រួយរាប់ខែរាប់ឆ្នាំសង្កាត់ពីមឯកជួយកត់ចំណាំស្នេហ៍ខ្ញុំស្នេហ៍ចាំជួបគ្នាជាគូនេះជាវិចារផ្ដោះផ្ដងស្នេហាដ៏សែនពិរោះរវាងកំឡោះក្រមុំនៃភូមិដូនទាមួយគូហើយដែលបានរចនាពាក្យពេចន៍ឡើងតាមរយៈស្នាដៃរបស់កវីសម្ដីផ្អែមញ៉ែមផុនហៅកុកក្នុងទំនុកនៃបទបុប្ផាដូនទាវហើយដែលមានអ្នកចម្រៀងឯកមកពីខេត្តស្ទឹងត្រែងស៊ីនស៊ីសមុទ្រនិងអ្នកចម្រៀងស្រីមកពីទឹកដីបាត់ដំបងដងស្ទឹងសង្កែរស់ស្រីសុធាជាអ្នកបកស្រាយថតនៅដើមឆ្នាំ1975នៅក្នុងសេរីកាសែតអនុសាវរីយ៍បាត់ដំបងទី2ហើយដែលមានលោកហាសាឡនជាអ្នកសម្រួលតន្ត្រីនិងលោកស៊ីនស៊ីសមុទ្រជាម្ចាស់បទភ្លេងជាងមៃរៀមនឹកអាឡ័យអូនរាល់ថ្ងៃពុំភ្លេចឡើយ
នឹកគ្រាថ្នាក់ថ្នមច្រៀងបំពីគេងរួមគ្នាស្ដាយអើយសែនស្ដាយយើងបែកគ្នាហើយឈៀងម៉ៃអូនហើយសូមអូនកុំបែកចិត្តពីបងហើយជាបន្តទៀតនេះកវីទឹកដីបបេលិនអ៊ុយហេលបានរៀបទំនុករៀបរាប់អំពីស្នេហាដ៏ផ្អែមល្ហែមរបស់លោកជាមួយនាងបុប្ផាឈៀងម៉ៃនារីបណ្ដូលចិត្តរបស់លោកដែលធ្លាប់កសាងនៅកំរងអនុស្សាវរីយ៍ជាមួយគ្នារាប់មិនអស់ហើយដើម្បីនេះលោកបានប្រគល់ជូនទៅដល់អធិរាជសម្ដីមាសស៊ីនស៊ីសមុទ្រជាអ្នកបកស្រាយក្នុងទំនុកនេះបាត់បុប្ផាឈៀងម៉ៃដែលថតនៅឆ្នាំ1974នៅក្នុងសេរីកាសែតអនុស្សាវរីយ៍ប៉ៃលិនទី1និងដែលប្រគំលេងដោយវង់ភ្លេងយោធាភិរមហើយដែលមានកវីអុយហេលផ្ទាល់ជាអ្នកសម្រួលតន្ត្រីបុប្ផាឈៀងម៉ៃត្រៀមនឹកអាឡ័យអូនរត់ថ្ងៃបងទាំងឡាយទឹកគ្រៀតណាស់ថ្នមជើងមកព្រែគេរួមគ្នាThank you.
ឃើញអូនព្រៀមចិនរៀមប៉ែស្ដីចរណៃនៅក្រមអីលើដីមានតែអូនមួយអូនត្រមលឹងលឹងបាននោះនៅស្ដាប់បច្ចុប្បន្នអន្តរជាតិ AFV ទាំងអស់ជាទីគោរពសូមបញ្ជាក់ថាពេលនេះលោកអ្នកកំពុងតាមដានស្ដាប់នាទីប្រវត្តិសិល្បករខ្មែរហើយដល់យើងកំពុងរៀបរាប់អំពីស្នាដៃចម្រុះរបស់កវីនិពន្ធនិងតន្ត្រីករជើងចាស់របស់យើងទាំងឡាយដែលអស់លោកបានរួមគ្នានិពន្ធចិញ្ចៀបបទភ្លេងនិងទំនុកច្រៀងហើយបានផ្សាយតាមសម្លេងមាសនៃអ្នកចម្រៀងរៀមច្បងយើងកាលពីជំនាន់នោះដូចជាលោកស៊ីងស៊ីសមុទ្រលោកសុខម៉ាត់លោកអ៊ូសនលោកកុងស៊ុនគ្រីលោកសូភូត្រាអ្នកអង្គម្ចាស់ស៊ីសវត្តកូឡាឆាតអ្នកអង្គម្ចាស់ប៉ានារ៉ាសរីវុឌ្ឍលោកអិនយេងលោកអឹងណារីលោកដូចកំហៈលោកជាសវឿនលោកមីហុកសេងលោកមីសមនលោកកងផាណូលោកវ៉ាសរុនលោកអឹមសុងសើមលោកកុលសែមលោកថេតសម្បត្តិលោកទូចសាលីលោកថាច់សូលីលោកទូចចម្រើនលោកយុះអូឡារៀងលោកលីវតឹកលោកលកសវ៉ាតលោកតូចតេងលោកស៊ីសាត់ជាលោកពេជ្រសមឿនលោកម៉ាសំកុលលោកមលកាម៉ាចលោកខេងឌីយីលោកសសុខុមលោកលីតៃឈៀងលោកលីតៃផេងលោកថាច់សិនធូលោកអាប់ដុលសេរីលោកវ៉ាសូវីលោកកោយឿនលោកជេងចិនដាភក្តីលោកវ៉ាទូចលោកសូសុកមនីលោកជិនសាខនលោកសស៊ីឡែតអ្នកស្រីគូវ៉ាន់ស៊ីនហៅកៅសិថាអ្នកស្រីសាវដីហៅពូឡែតអ្នកស្រីទីប្រំដួលអ្នកស្រីសុធីអ្នកមនាងសៀងឌីអ្នកស្រីម៉ៃសារ៉េតអ្នកស្រីឈុនម៉ាឡៃអ្នកស្រីនៅណរិនអ្នកស្រីឈុនវណ្ណាអ្នកស្រីហួយមាសអ្នកស្រីរស់ស្រីសុធាអ្នកស្រីប៉ែនរ៉នអ្នកស្រីសូសវឿនអ្នកស្រីហៃសុខុមអ្នកស្រីសូសវិនារាអ្នកស្រីព្រំយធោអ្នកស្រីព្រំសុនលីអ្នកស្រីកែវសវិនអ្នកស្រីកែវមុនថាអ្នកស្រីកែវសុខាអ្នកស្រីតារាចំច័ន្ទអ្នកស្រីសៀងវ៉ាន់ធីអ្នកស្រីកុយសរឹមអ្នកស្រីសឹមទូតអ្នកស្រីឈឹមឈួនអ្នកស្រីកឹមសាលីមអ្នកស្រីហុយស៊ីនុំអ្នកស្រីសុខសុខាអ្នកស្រីសេងមុតទុំអ្នកស្រីហុងណាវីអ្នកស្រីសោមសាវីអ្នកស្រីឌីសខនអ្នកស្រីទូឈៀងឈុំនិងអ្នកស្រីជួបសេរឿនជាដើមឡាក់បាទទាំងនេះគឺជាសិល្បករសិល្បការនីផ្នែកចម្រៀងរបស់យើងកាលពីទសវត្សរ៍ទី50ទី60និងរហូតមកដល់ពាក់កណ្ដាលទសវត្សរ៍ទី70ហើយគឺជានិរសារដួងចិត្តរបស់កវីនិពន្ធយើងជាអ្នកបកស្រាយស្នាដៃកវីនិពន្ធនានានិងក៏ជាអ្នកបំពេញរាជខ្មែរយើងឲ្យពីរស់គ្រប់សម័យកាលមិនចេះចិនណៃនោះបាទហើយជាបន្តទៀតនេះខ្ញុំបាទស៊ីងតារានឹងនាំយកស្នាដៃរបស់រៀមច្បងយើងទាំងនោះមករៀបរាប់អត្ថាធិប្បាយជូនដែលមានបទជាបន្តបន្ទាប់ដូចតទៅសារវ័នឆ្នាំថ្មីមិត្តប្រុសមិត្តស្រីមករួមសប្បាយយើងរួមជុំគ្នាអត់ខ្វល់ខ្វាយច្រៀងរួមសប្បាយទទួលឆ្នាំថ្មីហើយជាបន្តនេះលោកអឹងរីនិងអ្នកស្រីរស់ស្រីសុធានឹងឡើងមកបោះស្រាយនៅចង្វាក់សារវ័នដ៏សែនពិរោះមួយបាត់ដើម្បីអបអរឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិដ៏សែនសប្បាយរីករាយនេះតាមទំនុកនៃបទសារវ័នឆ្នាំថ្មីហើយដែលប្រសូតចេញពីស្នាដៃរបស់កវីទឹកដីខេត្តកំពង់ឆ្នាំងបាំងភ្នំនាងកងរៃគឺអ្នកស្រីមុកច័ន្ទមីលីហើយដើមមានស្វាមីអ្នកស្រីគឺអធិរាជខ្លុយដៃចិននីការជាអ្នកនិពន្ធបទភ្លេងនិងសម្រួលតន្ត្រីថតនៅដើមឆ្នាំ1975នៅក្នុងសេរីកាសែតកំឡោះឡានក្រហមជាកម្មសិទ្ធិរបស់ហាងកាសែតពពកសសារវ័នឆ្នាំថ្មីមិត្តប្រងមិត្តស្រីមករំសាយ
សារវ័នឆ្នាំថ្មីមិត្តប្រងមិត្តស្រីមករួមសាបាយយើងរួមជុំគ្នាអត់ខ្វល់ខ្វាយយើងរួមជុំគ្នាអត់ខ្វល់ខ្វាយច្រៀងរួមសប្បាយទទួលឆ្នាំថ្មីសារវ័នឆ្នាំថ្មីម្តេចក៏ស្រស់ស្រីមិនឃើញឡើងមកសារវ័នឆ្នាំថ្មីម្តេចក៏ស្រស់ស្រីមិនឃើញឡើងមកលេងគេលេងហើយណាត្រោះគុណលោកលេងគេលេងហើយណាត្រោះគុណលោកសូមអូនឡើងមកឡើងរួមសាបាយសារវ័នឆ្នាំថ្មីអូនណាប្រថ្នាស្រីមកដល់ហើយសារវ័នឆ្នាំថ្មីអូនណាប្រថ្នាស្រីមកដល់ហើយយើងរួមពីអ្នកមានតែមងឡើយយើងរំពីអ្នកមានតែមងឡើយអោស្នេហាអើយយើងរំសារវ័នវត្តមមក្រហមដាក់ខ្ញុំការពីរូបមុំក្រពុំពេញវ័យអូនចុះងូតទឹកលើស្ពានបោះថ្មីបងភាំងស្មារតីព្រោះស្រីល្អណាស់រឿងបាត់ដំបងចងចិត្តខ្ញុំហើយស្ទឹងសង្កែអើយកំហោបអញ្ច្រាស់សុំលោកមេបាមិញមៀក្មេងចាស់ជួយប្រណីខ្លះដល់កវីផងឥឡូវនេះយើងងាកមកតាមដាននៃកម្រងស្នេហារបស់កវីសំដីផ្អែមញែមផុនហើយកុកម្ដងដែលពេលនេះលោកបានផ្ញើនៅកម្រងស្នេហារបស់លោកជូនអធិរាជសម្ដីមាសស៊ីនស៊ីសមុទ្រជាអ្នកបកស្រាយចំនួនក្នុងទំនុកនៃបទបាត់ដំបងបណ្ដោចិត្តហើយដែលមានលោកស៊ីនស៊ីសមុទ្រជាអ្នកនិពន្ធបទភ្លេងនិងលោកហាសឡនជាអ្នកសម្រួលតន្ត្រីថតនៅដើមឆ្នាំ1975នៅក្នុងសេរីកាសែតអនុស្សាវរីយ៍បាត់ដំបងទី2មកដើរមកស្ទឹងឬជ្រឹងពួនញុំឆ្លងដល់ជំរំចំការក្រូចស្រីយឺរួតប្រងរីទទួលកវីផ្លែតែរូបស្រីមិនឃើញទាំងត្រង់
ចមើលមុំចំការស្រីធំជាច្រើនហិតតាសាមកចិញ្ចផ្លែសង្កែចិញ្ចកាដូចណាត់ចិន្តាឲ្យជួបកវីតវត្តតាមមក្រហមដាំងខ្ញុំកាពីរូបមុំក្រគុំពេញវ័យអូនចង់ទឹកលើស្ពានបងថ្មីបងនឹងស្មារតីប្រុសស្រីល្អណាស់រឿងបាត់ដំបងចងចិត្តខ្ញុំហើយនឹងសង្កែអើយកុំហួបញ្ច្រាំងសូមលោកមេបាមីងមៀក្មេងចាស់ជួយប្រណីខ្លាំងដល់កវីផតាមមក្រហមដាំងខ្ញុំកាពីរូបមុំក្រគុំពេញវ័យអូនចង់ទឹកលើស្ពានបងថ្មីមកលឹងស្មារតីប្រុសស្រីល្អណាស់រឿងបាត់ដំបងចងចិត្តខ្ញុំហើយសង្កែអើយកុំហោបញ្ច្រាំងសូមលោកមេបាមីងមាក្មេងចាស់ជួយប្រណីខ្លាំងដល់កវីផអោប្រលឹងទៅណាពីព្រឹកប្រលឹមភញញញឹមសូមស្រីប្រណីវាចាទាំងពីរអ្នករូបរាងសុទ្ធតែសង្ហាទៅណាមកណាមេត្តាឆ្លើយប្រាប់បងផងបានទីហើយជាបន្តនេះអធិរាជសម្លេងមាសស៊ីនស៊ីសមុទ្រអ្នកចម្រៀងឯកមកពីខេត្តស្ទឹងត្រែងនិងច្រៀងឆ្លងឆ្លើយជាមួយអ្នកចម្រៀងដែលមកពីខេត្តបាត់ដំបងដូចគ្នាគឺអ្នកស្រីរស់សេរីសុធានិងអ្នកស្រីប៉ែនរ៉នតាមទំនុកនេះបាត់អរគុណអរគុណដែលប្រគំជាចង្វាក់រាំវង់ថតនៅឆ្នាំ1974នៅក្នុងសេរីកាសែតអនុសាវរីយ៍បាត់ដំបងទី1គឺជាស្នាដៃនិពន្ធផ្ទាល់របស់អធិរាជសម្លេងមាសស៊ីនស៊ីសមុទ្រហើយដែលមានលោកហាសាឡនជាអ្នកសម្រួលតន្ត្រីអោប្រលឹងទៅណាពីព្រឹងប្រលឹមផាំងញញឹមសូនស្រីប្រណីវាចាទាំងពីរនាងតែសង្ហាទៅណាមកណាមេត្តាឆ្លើយប្រាប់បងផងបានទេសោះអីប៉ុណ្ណឹងមិនទាន់ទាំងលោកមុខផងអូនកុំខ្មាស់ចំពួងបងណាមានមេបងសួរត្រង់ទេប្រលឹងមាសណា
គុណអូនបានប្រាប់បងឲ្យដឹងដឹងរើមិនដឹងដឹងហើយប្រលឹងអរគុណអរគុណប៉ុណ្ណឹងមិនតន់ទាំងលោកមុខផងណែអ្នកបងឆ្លើយឆ្លងមិនចែកមកគេនេះចែកមកគេនេះសូមកុំខ្មាំងចំហួងបងណាមានមេបងសួរត្រង់ទេប្រលឹងមានស្នាមអូនណាស់កុំខាពីយប់មិញយប់ទល់ព្រឹកខ្លាចវាឈើតើកាញ់មកទាំងអញ្ចឹងអូចឹងទេអីសូមអរគុណអូនបានប្រាប់ផងឲ្យដឹងណែតាំងរើមិនដឹងដឹងហើយប្រលឹងអរគុណអរគុណមិនគួរសោះខ្ញុំព្រាត់មុំទាំងរស់អូនទៅសាងភ្នោះព្រោះតារូបបងបានប្រព្រឹត្តខុសជាតិនេះមានកម្មសូមពើសន្តោសសូមជាតិក្រោយចុះជួបគ្នាសាងឈ្មោះរស់ជាគូស្នេហ៍នេះជាវិចារទួញសោករៀបរាប់ពីវិប្បដិសារីរបស់កវីទឹកដីបបលិនអ៊ុយហែលតាមទំនុកនៃបទភ្នំសំពើជម្រៅដួងចិត្តហើយដែលមានអធិរាជសម្លេងមាសស៊ីនស៊ីសមុទ្រជាអ្នកបកស្រាយថតនៅឆ្នាំ1974នៅក្នុងសេរីកាសែតអនុស្សាវរីយ៍ប៉ៃលិនទី2សំឡឹងអក្ខរាអូនថាលីហើយលាគ្មានទេឆ្លើយសង្ខារចមាយលាទៅផាងភ្នួងបួងជាដនជាលៀងបាបរួងតាមបីទុកឈ្មោះហើយល្អពីរួងនៅក្នុងលោកាអូនអើយបងបានជាខំទទួលកំហងឈ្មោះថាជាប្រងក្បត់ចិត្តស្នេហាសំឡងខួងពេកមកលេចបោផាតែជាសង្ខាលបថាផថាប្រឡាយកាយផ្លូវសាងក្នុងលៀងកម្មជោគជ័យក៏សាងជីវិតបួងភ្នំសំពើអូនទៅរកដើម្បីជាផ្លូវទៅឲ្យសូមនៅឲ្យបាន
សុខចងមិនគួរសោះខ្ញុំប្រត់មុំទាំងរួងអូនទៅតាមគនួងរំខែរូបងបានប្រព្រឹត្តខុសជាតិនាមកម្មសូមបើសន្តងសូមជាក្រោយចងជួបគ្នាតាមឈ្មោះរួងជាគូស្នេហ៍បាទលោកអ្នកស្ដាប់ជាទីរាប់អានយ៉ាងមិនដែរក្រោយពីដែលបានស្ដាប់នៅកម្រងស្នាដៃចម្រុះរបស់កវីនិពន្ធតន្ត្រីករនិងសិល្បករសិល្បៈការនីខ្មែរយើងទាំងនេះបាទជឿជាក់ថាតាមរយៈការរៀបរាប់អត្ថាធិប្បាយរបស់ខ្ញុំបាទសេងតារាជាហោហែមនេះពិតជាធ្វើឲ្យលោកអ្នកស្ដាប់ទាំងអស់ជក់ចិត្តដិតអារម្មណ៍យ៉ាងខ្លាំងហើយនឹកស្ងើចសរសើរអំពីស្នាដៃរបស់កវីនិពន្ធរៀមច្បងយើងទាំងនោះគ្រប់គ្នាជាក់ជាមិនខានព្រោះស្នាដៃរបស់អស់លោកនៅតែធ្វើឲ្យយើងទាំងអស់គ្នាចងចាំមិនភ្លេចដោយនៅតែពីរោះក្នុងដួងចិត្តនិងបេះដូងប្រជាពលរដ្ឋខ្មែរយើងគ្រប់មជ្ឈដ្ឋានគ្រប់ទិសទីនិងគ្រប់សម័យកាលព្រោះខ្លឹមសារនៃចម្រៀងរបស់រៀមច្បងយើងមានគ្រប់រសជាតិនិងប្រកបទៅដោយវោហារសាស្ត្រភាសាអសរសិល្ប៍ពិសេសគឺពាក្យពេចន៍ឃ្លាល្បះជួនរណ្ដំណៃណងឆ្លងពីល្បះមួយទៅល្បះមួយដែលធ្វើឲ្យយើងស្ដាប់ហើយមិនចង្ជក់មាត់សរសើរមិនបាននេះហើយគឺជាទេពកោសល្យរបស់រៀមច្បងយើងគឺមានរាប់ពាន់រាប់ម៉ឺនរាប់សែនជំពូកនិងខ្លឹមសារដែលយើងមិនអាចបរិយាយអស់បាទហើយឆ្លៀតឱកាសនេះខ្ញុំបាទសេងតារាក៏សូមថ្លែងអំណរគុណជាពន្លឹកនៅការយកចិត្តទុកដាក់តាមដានស្ដាប់របស់អ្នកទាំងអស់គ្នាចំពោះកម្មវិធីនេះតាំងពីដើមរៀងមកសូមជូនពរលោកអ្នកស្ដាប់ទាំងអស់ឲ្យមានសុខភាពល្អនិងសុភមង្គលនៅគ្រប់ក្រុមគ្រួសារហើយនៅថ្ងៃស្អែកខ្ញុំបាទសេងតារានឹងនាំយកស្នាដៃរបស់រៀមច្បងយើងទាំងឡាយផ្សេងៗទៀតមករៀបរាប់អត្ថាធិប្បាយជូនជាបន្តទៀតសូមអរគុណលង្ហអក្សរាអូនថាលីហើយលេខលាទេឆ្លើយសង្ខាខ្ញុំបាយលាទៅខាងនួងពួងជាដនជីលៀងបាបរួងតាមបីសុខឈ្មោះហើយល្អពីរួងនៅក្នុងលោកាជ្រុលហើយអូនហើយបងបានជាខោទទួលហមហងឈ្មោះថាជាប្រងក្បាច់ចិត្តស្នេហាកំឡុងខួងពេកមកភ្លេចបោផាតែជាសង្សារធ្លាប់ថាផាត់ថាប្រឡែងកាយផ្លូវសាងក្នុងលៀងកំអស់ណែចុកកិនខាងជីវិតបួបនំសំពើអូនទៅរកដើម្បីជាផ្លូវធ្វើឲ្យសុំនៅឲ្យបានសុខចងមិនគួរសោះខ្ញុំប្រត់មុំទាំងរួងអូនទៅតាមឆ្លួងក្នុងខែរូបផងបានប្រព្រឹត្តខុសជាតិនឹងមានកម្មសូមបើសន្តងសូមជាក្រោយចងជួបគ្នាសាងឈ្មោះរួងជាគូ